កម្ពុជាអ្នកនយោបាយដែលមានរូបរាងសង្ហាពីររូបរបស់ពិភពលោកមួយលោកវ៉ូលូឌីមៀសេឡែនស្គីប្រធានាធិបតីអ៊ុយក្រែនអតីតតារាកំ pl ាយនឹងជាតារាសម្ដែងលោកសេឡែនស្គីគឺជាប្រធានាធិបតីទី6នឹងបច្ចុប្បន្នរបស់ប្រទេសអ៊ុយក្រែនគាត់ជាខ្យល់អាកាសបរិសុទ្ធសម្រាប់ប្រទេសមិនត្រឹមតែប៉ុណ្ណោះគាត់ជាបុរសដែលមានមន្តស្នេហ៍សង្ហានិងមានប្រវត្តិគួរឲ្យចាប់អារម្មណ៍ការបោះឆ្នោតរបស់គាត់បានធ្វើឲ្យមនុស្សជាច្រើនភ្ញាក់ផ្អើលហើយវេទិការបស់គាត់ផ្ដោតលើតែការកែលម្អគុណភាពនៃជីវិតសម្រាប់ប្រជាជនអ៊ុយក្រែនដូចគ្នានេះដែរលោកបានធ្វើការផ្លាស់ប្ដូរសំខាន់ៗមួយចំនួនរួចមកហើយដូចជាការលើកលែងទោសអ្នកនយោបាយនិងការស្ដារទំនុកចិត្តសាធារណៈនៅក្នុងប្រព័ន្ធតុលាការសេឡែនស្គីគឺជាមេដឹកនាំដែលមានការសន្យាដែលសង្ឃឹមថានឹងនាំមកនូវការផ្លាស់ប្ដូរជាវិជ្ជមាននៅក្នុងប្រទេសអ៊ុយក្រែន2លោកបារ៉ាអូបាម៉ាប្រធានាធិបតីទី44នៃសហរដ្ឋអាមេរិកជាប្រធានាទី44របស់សហរដ្ឋអាមេរិកនិងជាជនជាតិអាមេរិកដើមកំណើតអាហ្វ្រិកដំបូងគេដែលកាន់តំណែងនេះលោកអូបាម៉ាក៏ជាប្រធានាធិបតីដ៏សង្ហាបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្រអាមេរិកគាត់ត្រូវបានគេស្គាល់ដោយសារបុគ្គលិកលក្ខណៈដែលមានមន្តស្នេហ៍និងសមត្ថភាពក្នុងការទំនាក់ទំនងជាមួយមនុស្សជុំវិញខ្លួនលោកអូបាម៉ាគឺជាអ្នកតស៊ូដ៏រឹងមាំសម្រាប់យុត្តិធម៌សង្គមហើយគាត់បានធ្វើការកែលម្អទំនាក់ទំនងការរើសអើងពូជសាសន៍ក្នុងកំឡុងពេលដែលគាត់ចាប់ផ្ដើមកាន់តំណែងគាត់មិនត្រឹមតែសង្ហាប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានភាពវៃឆ្លាតនិងពូកែទៀតផងគាត់បានបំផុសគំនិតមនុស្សជាច្រើនជុំវិញពិភពលោកនិងជាគំរូដ៏ល្អសម្រាប់យុវជនគាត់បានបង្ហាញថាវាអាចទៅរួចដើម្បីសម្រេចបាននូវរឿងរ៉ាវដ៏អស្ចារ្យទោះបីជាអ្នកមកពីទីទាបក៏ដោយអ្វីៗអាចទៅរួចប្រសិនបើអ្នកប្រឹងប្រែងហើយមិនបោះបង់ក្តីស្រមៃរបស់អ្នកលោកអូបាម៉ាជាវាគ្មិនដ៏អស្ចារ្យម្នាក់និងមានសមត្ថភាពចូលទំនាក់ទំនងជាមួយមនុស្សគ្រប់មជ្ឈដ្ឋានគាត់គឺជាមនុស្សម្នាក់ដែលយកចិត្តទុកដាក់យ៉ាងពិតប្រាកដក្នុងការធ្វើឲ្យពិភពលោកក្លាយជាទីកន្លែងដ៏ល្អប្រសើរនិងជាការលើកទឹកចិត្តដល់យើងទាំងអស់គ្នានៅជុំវិញពិភពលោកអរគុណសម្រាប់ការទស្សនាបើពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច Like Subscribe និងដាក់រូបកណ្ដឹងផងជួបគ្នានៅវីដេអូក្រោយទៀត